ចហេរ៉ូតសម្លាប់លោកយូហានបាទីសព្រះបាទហេរ៉ូតបានបញ្ជាឲ្យគេចាប់លោកយូហានដាក់ច្រវាក់យកទៅឃុំឃាំងដោយទ្រង់ជឿតាមព្រះនាងហេរ៉ូឌីយ៉ាដាដែលត្រូវជាមហេសីរបស់ស្ដេចភីលីបជាអនុជហើយព្រះអង្គយកមកធ្វើជាមហេសីលោកយូហានបានបន្ទោសស្ដេចហេរ៉ូតថាព្រះករុណាគ្មានសិទ្ធិនឹងយកមហេសីរបស់អនុជមកធ្វើជាមហេសីទេព្រះនាងហេរ៉ូឌីយ៉ាដាចងគំនុំពងសម្លាប់លោកយូហានតែរកសម្លាប់ពុំកើតត្បិតព្រះបាទហេរ៉ូតខ្លាចលោកយូហានព្រោះទ្រង់ជ្រាបថាលោកជាមនុស្សសច្ចរិតនិងជាអ្នកដ៏វិសុទ្ធដូច្នេះទ្រង់ការពារលោកកាលទ្រង់ព្រះសណ្ដាប់ពាក្យលោកយូហានទ្រង់សពព្រះហឫទ័យជាខ្លាំងតែទ្រង់រារែកមិនដឹងជាត្រូវគិតយ៉ាងណាមានថ្ងៃមួយក្នុងឱកាសបុណ្យចម្រើនព្រះជន្មរបស់ព្រះបាទហេរ៉ូតព្រះអង្គបានរៀបចំពិធីជប់លៀងដោយអញ្ជើញអស់លោកមន្ត្រីមេតបនិងនាម៉ឺនធំធំក្នុងស្រុកកាលីលេមកចូលរួមពេលនោះជាឱកាសល្អដល់ព្រះនាងហេរ៉ូឌីយ៉ាដាបុត្រីរបស់ព្រះនាងក៏ចូលមករួមធ្វើឲ្យស្ដេចហេរ៉ូតនិងភ្ញៀវទាំងអស់ពេញចិត្តណាស់ស្ដេចក៏មានព្រះរាជអង្ការទៅកាន់នាងថាបើនាងចង់បានអ្វីចូលសុំពីយើងចុះយើងនឹងឲ្យនាងរួចស្ដេចស្បត់នឹងនាងថាអ្វីអ្វីដែលនាងសុំពីយើងយើងនឹងឲ្យនាងទោះបីនគរមួយចម្រៀងក៏ដោយនាងក៏ចេញទៅសួរមេដាថាតើខ្ញុំម្ចាស់ត្រូវសុំអ្វីមេដាឆ្លើយថាត្រូវសុំក្បាលរបស់យូហានបាទីសនាងក៏ប្រញាប់ត្រឡប់ទៅគាល់ស្ដេចវិញភ្លាមរួចទូលថាខ្ញុំម្ចាស់ចង់បានក្បាលរបស់យូហានបាទីសដាក់លើថាសឥឡូវនេះស្ដេចព្រួយព្រះហឫទ័យក្រៃលែងតែមិនហ៊ានបដិសេធឡើយព្រោះទ្រង់បានស្បត់នៅមុខភ្ញៀវទាំងអស់គ្នាទ្រង់បញ្ជាទាហានម្នាក់ឲ្យទៅយកក្បាលលោកយូហានមកភ្លាមទាហានទៅគុកកាត់កលោកយូហានយកក្បាលដាក់លើថាសមួយមកប្រគល់ឲ្យនាងហើយនាងយកទៅថ្វាយមេដាកាលពួកសិស្សរបស់លោកយូហានបានឮដំណឹងនេះគេនាំគ្នាមកយកសពរបស់លោកទៅបញ្ចុះក្នុងភ្នោ